សួស្តីសួស្តីសូមអញ្ជើញចូលឆ្លងឆ្លើយជាមួយខ្ញុំដរិទ្ធបាទអរគុណចា៎មានវត្តរោគបងអត់មានវត្តទេអីកុំច្នៃនឹងលោកណាចាត់ណាបាក់ចាត់ប៉ាត់